លោកអនុទិនច័ន្ទវរៈគុលដឹកនាំគណៈប្រតិភូរដ្ឋាភិបាលនិងកងទ័ពមានមេបញ្ជាការកងទ័ពនៅក្នុងភូមិភាគ2នឹងផងបានចុះទៅកាន់ប្រាសាទតាមាន់ធំថតរូបពីក្នុងប្រាង្គប្រាសាទតាមាន់ធំបញ្ជាក់អំពីថាថៃគ្រប់គ្រងប្រាសាទតាមាន់ធំនៅពេលដែលកម្ពុជាច្បាស់ខ្លួនឯង100%ថាយើងគ្រប់គ្រងប្រាសាទតាមាន់ធំតាមពិតយើងច្បាស់តែនយោបាយប្រជាពិធទេលោកអ្នកវងដែលប្រាប់ទៅខាងក្រមសង្កេតការអន្តរជាតិនោះក៏បានប្រាប់ដែរថាប្រាសាទតាមាន់ធំកាលមុនវាយគ្នាខ្មែរគ្រប់គ្រងតាតែដល់ពេលក្រោយវាយគ្នាហើយមានបទជប់បាញ់ថៃមកដាក់ត្រង់សេដាក់អីជ្រៀតចូលមកដាក់បលាលួសដាក់អីឥឡូវថៃគេថាគេគ្រប់គ្រងបានគឺគ្រប់គ្រងក្រោយបទជប់បាញ់ទៅវិញវាគួរឲ្យអកុសលនិងឈឺចាប់មែនតើប៉ុន្តែអាការទទួលស្គាល់ភាពឈឺចាប់នេះគឺយើងធ្លាប់គ្រប់គ្រងប្រាសាទតាមាន់ធំ5 5នាក់ឥឡូវនេះថៃគេថាគេគ្រប់គ្រងគេរហូតតថាចូលលើកក្រោយតមានវីសាមានប៉ាសពតអីទៀតផងវាហើយឥឡូវនេះដល់ពេលដែលលោកអនុទិនច័ន្ទវរៈគុលទៅដល់ប្រាសាទតាមាន់ធំហើយបង្ហាញរូបថតបែបនេះគឺកាន់តែច្បាស់ថាអ្វីដែលកម្ពុជាអះអាងថាប្រាសាទតាមាន់ធំយើងគ្រប់គ្រងបាន100%ហ្នឹងគឺជានយោបាយប្រជាពិធទេដើម្បីលួងចិត្តប្រជាពលរដ្ឋខ្ញុំជឿថារដ្ឋាភិបាលច្បាស់ជាពិបាកផ្លូវចិត្តច្រើនណាស់ព្រោះចង់លៀងចង់ស្អំប្រជាពលរដ្ឋឲ្យជឿថាយើងមិនបាត់ដី1មីលីម៉ែត្រណាទេប៉ុន្តែអាបលាលួសនឹងវាចូលលើសពីមីលីម៉ែត្រអាផ្លូវឈូសឆាយគេឈូសផ្លូវដល់ភូមិព្រៃច័ន្ទហើយនឹងនងណែជោគជ័យដល់អាកន្លែងបលាលួសអាគេដាក់កង់ឡានហ្នឹងគេចាក់ដីលុបផ្លូវហ្នឹងឈូសមុខផ្ទះប្រជាពលរដ្ឋប្រមាណខ្នងហ្នឹងមានទីប្រឹក្សារដ្ឋាភិបាលនឹងថាអូអាហ្នឹងកុំទៅជឿទៅគេជីក3 4គីឡូឆ្ងាយពីព្រំដែនចោះអស់លោតហើយអីក៏មានសតិអារម្មណ៍មួយចង់ទៅការពារនិយាយការពារខ្វះការពិតហ្នឹងបានអីគេមកវិញកំពុងតែឆ្ងល់ឲ្យប្រជាពលរដ្ឋគេចោទថាយើងជាជនក្បត់ជាតិហ្នឹងយើងចង់បានអញ្ចឹងអីអស់លោកស្រឡាញ់ជាតិណាស់ខ្ញុំចង់ប្រាប់គេថាគេមិនយកដីយើងបានសំបីតែ1មីលីម៉ែត្រណាទេគេមិនបានឈូសឆាយដីគេមិនអីទេកំភៃអត់បាត់ទេជឿជាក់លើរដ្ឋាភិបាលប៉ុន្តែដល់ពេលប្រជាពលរដ្ឋឃើញផ្ទាល់ភ្នែកឡានគេយកដីមកចាក់ទាំងឡានបែនទាំងឡានអាកាម៉ាស់ហ្នឹងយកមកនៅជាប់អាកន្លែងស្អីគេអាវាំងននខ្មៅនៅភូមិជោគជ័យហ្នឹងអស់លោកអត់មានបើកភ្នែកមើលផងហ្នឹងហើយទៅចេះតាទៅហើយភាសាអញ្ចឹងបានថាភូតច្រើនចាញ់អាត្មាបើអស់លោកខំប្រឹងធ្វើអញ្ចឹងបើខ្ញុំប្រាប់ថាឈប់បានឈប់ទៅអានិយាយភាសាប្រជាពិធអីហ្នឹងប្រជាពលរដ្ឋគេតលន់ហើយធ្វើវិញធ្វើទៅហើយឈប់អាថ្កោលទោសឈប់អាតវ៉ាឈប់អាជូនដំណឹងឈប់អាស្នើអំពាវនាវអីហ្នឹងទៀតទៅដាក់ប្តឹងទៅហើយបើដាក់ប្តឹងទៅវាអស់មានរឿងអីហើយមិនបាច់និយាយអីទេប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិទៅវាចប់ហើយឲ្យបងប្អូនប្រជាពលរដ្ឋស្ងប់ចិត្តផងថាអូខេឥឡូវរដ្ឋាភិបាលអត់ធ្មត់អត់ធន់អីក៏អត់ចោះថៃគេចូលមកយកដល់ណាដល់ណីហើយឲ្យបានជាពាក្យបណ្ដឹងផ្លូវការទៅតុលាការយុត្តិធម៌អន្តរជាតិមួយសន្លឹកទៅគ្រាន់ស្អំបេះដូងឥឡូវហ្នឹងអស់លោកមកនិយាយហ្នឹងអត់បានស្អំទេធ្វើឲ្យប្រជាពលរដ្ឋមួម៉ៅក្តៅក្រហាយថាពេលដែលរឿងដល់ប៉ុណ្ណឹងហើយយើងនៅកាយកប់ត្រឡប់ជន់ប្រឡប់ចឹងទៀតអាប្រាសាទតាមាន់ធំគេឥឡូវរដ្ឋនាយករដ្ឋមន្ត្រីថៃចុះទៅដល់ហើយយើងថាយើងនៅគ្រប់គ្រងទៀតនេះរំលឹកដល់អាខាលសម័យខ្មែរក្រហមណាបងប្អូននៅពេលដែលគាត់ចូលវាយដល់ភូមិណាមួយអាវិទ្យុខ្មែរក្រហមហ្នឹងសុទ្ធតែអាខ្មាំងយួនយើងក៏សម្លាប់គ្រាន់តែគោងាប់អស់500ក្បាលយើងសម្លាប់អាខ្មាំងយួនបានប៉ុណ្ណេះអ្នកប៉ុណ្ណេះអ្នកហើយតាមពិតគោនៅភូមិហ្នឹងមាន20ក្បាលទេនិយាយពីរងាប់500ក្បាលរឹបអូសអាខ្មាំងយួនងាប់ពេញព្រៃខ្មាំងយួនណាគេចូលទៅទៅហ៊ានធ្លាប់មាន2នាក់3នាក់គេវាយប្រាវប្រាវគេរត់ចោលអស់បាត់ទៅអត់ទាំងចាប់អីបានហ្នឹងនិយាយពីចាប់បានរហូតដល់យើងស្ដាប់ទៅអានយោបាយហ្នឹងគឺខ្មែរក្រហមទៅហ៊ានហ្នឹងស្ដាប់មកគឺរុលទៅមុខឈ្នះរហូតដល់ពេលចូលទៅអស់បានដឹងថាមានគ្នាតែ3 4នាក់អញគេរត់ចោលជួអស់ហើយព្រោះនៅសល់ថាវាយឈ្នះគេរហូតនេះគឺជាគ្រោះថ្នាក់មួយដែរបងប្អូនយើងទទួលស្គាល់ការពិតមិនមែនបានន័យថាយើងអន់ទេទទួលស្គាល់ការពិតគឺធ្វើឲ្យប្រជាពលរដ្ឋត្រៀមខ្លួនដើម្បីជួយជាពិសេសប្រជាពលរដ្ឋនៅក្រៅប្រទេសឬនៅគ្រប់ទិសទីបើដឹងថាប្រាសាទតាមាន់ធំបានទៅគេដោយអញ្ចឹងហើយរដ្ឋាភិបាលព្រមទទួលស្គាល់អាចនឹងគេជេរស្ដីរដ្ឋាភិបាលក៏ពិតមែនហើយយើងគ្រប់គ្រងប្រាសាទនឹងមិនបានប៉ុន្តែឲ្យប្រជាពលរដ្ឋមានភស្តុតាងដើម្បីតស៊ូតវ៉ានៅលើឆាកអន្តរជាតិដើម្បីដាក់ពាក្យប្តឹងទៅតុលាការអីខ្លះទៅឲ្យទាន់ពេលវេលាកុំឲ្យយឺតពេលអីចឹងតែអត់បិទរហូតព័ត៌មានហ្នឹងហើយខ្ញុំជឿថាការដែលបិទនេះគឺកាន់តែគ្រោះថ្នាក់ហើយនៃការដែលមន្ត្រី ទីប្រឹក្សារដ្ឋាភិបាលឯងមកនិយាយថាអាគេឈូសនឹង3 4គីឡូអីឆ្ងាយពីហ្នឹងអស់លោកកំពុងតែធ្វើឲ្យប្រវត្តិសាស្ត្រជេរស្ដីអស់លោកនៅក្នុងការបិទបាំងព័ត៌មានពិតលើកជើងរដ្ឋាភិបាលស្អំចិត្តប្រជាពលរដ្ឋតែក្នុងពេលជាមួយគ្នានឹងគ្រាប់គ្រោះវាធ្លាក់ចូលក្នុងបេះដូងទៅហើយរូងដល់ថ្លើមប្រមាត់ទៅហើយអស់លោកថាអត់អីទេកុំជឿអាហ្នឹងវាមិនដល់ហ្នឹងទេវានៅឆ្ងាយណាស់ឆ្ងាយយ៉ាងម៉េចភូមិជោគជ័យហ្នឹងនៅជាប់លបងហ្នឹងប្រជាពលរដ្ឋនៅអង្គុយមើលមឹសមឹសម៉ក់ម៉ក់រាល់ថ្ងៃឃើញគេធ្វើអញ្ចឹងវារងគ្រោះអញ្ចឹងបើអស់លោកឈប់និយាយដោះសារអញ្ចឹងទៀតហើយនាំគ្នានិយាយលើកទឹកចិត្តឲ្យប្រជាពលរដ្ឋជួយគ្នាដាក់ពាក្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិវិញខ្ញុំជឿថាចំណេញជាងហើយគេនឹងសាទរអស់លោកផងគេសរសើរថាអូពួកគាត់ភ្ញាក់រលឹកហើយដឹងខ្លួនហើយគឺគាត់ចាប់ផ្ដើមធ្វើរឿងត្រូវហើយអញ្ចឹងកុំជេរបតិចផ្ដាសាគាត់ព្រោះគោលដៅដូចគ្នាស្រឡាញ់ជាតិដូចគ្នាអញ្ចឹងតែឥឡូវអត់ទេអស់លោកនៅតែប្រើនយោបាយប្រជាពិធគ្រប់រឿងអាមិនទាន់បានដាក់ពាក្យប្តឹងក៏ច្បាស់នឹងដាក់ពាក្យប្តឹងអីអញ្ចឹងទៅប្រជាពលរដ្ឋពលព័ត៌មានមិនដឹងជឿអ្នកណាទុកចិត្តអ្នកណាទេលែងស្គាល់ទិសតំបន់អានឹងហើយដែលធ្វើឲ្យអស់លោកស្រួលគ្រប់គ្រងនៅពេលដែលព័ត៌មានវល់រកទិសតំបន់គ្មានអាហ្នឹងហើយនៅពេលដែលកំពុងតែព័ត៌មានវល់នៅព្រំដែនហ្នឹងអូក្រុមព័ត៌មានឃោសនិកគេឡើងមកជេរបតិចផ្ដាសាជាបុគ្គលឥឡូវហ្នឹងយកមួងណារ៉េតធ្វើជាត្រីមុខនៅក្នុងការវាយប្រហារសូមជម្រាបជូនអស់លោកមួងណារ៉េតអត់មានពេលកំដរអស់លោកទៀតទេខាត់ពេលវេលាណាស់អស់លោកកំពុងតែពង្វៀងស្ថានភាពឲ្យឆ្ងាយពីរឿងព្រំដែនដែលគេកំពុងតែរំលោភយកឲ្យមកឲ្យមកវាយប្រហារមួងណារ៉េតមួងណារ៉េតជាជនសាមញ្ញបង្អែមលាងមាត់មកខ្ទះទេបានហើយអស់លោកធ្វើឲ្យត្រូវទៅវាអត់មានបញ្ហាទេកុំចាំបាច់យកអ្វីមកលុបលាងបំបែកបំផ្លាញព្រឹត្តិការណ៍បង្វែងដានប្រជាពលរដ្ឋឲ្យមកចាប់អារម្មណ៍លើបុគ្គលមួងណារ៉េតនេះបានហើយមានតារាល្បីល្បីអីគេនឹងយកឈ្មោះខ្ញុំយកទៅជេរបតិចផ្ដាសាវាយប្រហារខ្ញុំគ្មានពេលនឹងជូនដំណើរអស់លោកកំដរអស់លោកកាត់ទៀតទេកិច្ចការជាតិធំណាស់បងប្អូនបេះដូងខ្ញុំសម្រាប់ជាតិមិនមែនសម្រាប់បុគ្គលប៉ោឡែសវឹងអួតនួប្រមាថការទៀនជេរម្រាយកាយឪពុកគេអស់លោកគ្មានតម្លៃសំបីតែបន្តិចដើម្បីប្រៀបធៀបនៅក្នុងគុណតម្លៃដែលខ្ញុំស្រឡាញ់ជាតិខ្មែរនេះហើយនឹងនិយាយឲ្យខាតពេលទេបានហើយខ្ញុំគ្មានពេលកំដរអស់លោកនៅក្នុងភាសាថោកទាបបាតផ្សារអីហ្នឹងអស់លោកជាក្រុមឲ្យទៅក្នុងភក់ជ្រាំចឹងចោះខ្ញុំគ្មានពេលកំដរទេព្រោះយើងនៅពិភពពីរខុសគ្នាឆ្ងាយពេកខុសគ្នាហៅលែងលឺខ្ញុំស្រឡាញ់ខ្មែរបេះដូងខ្មែរខ្ញុំពិតជាចង់ឲ្យខ្មែរមានសេចក្តីថ្លៃថ្នូរកិត្តិយសសុជីវធម៌សិលធម៌ណាស់ប៉ុន្តែអស់លោកនេះគឺមុជចូលក្នុងភក់ជ្រាំនរុអវជ័យមិនអាចកាយឡើងទេដូច្នេះសូមឲ្យអស់លោកទៅតាមខ្ញុំអហោសិកម្មហើយគ្មានទៀតទេអស់លោកនិយាយខ្ញុំស្លាប់ខ្លួនទៀតក៏បានដែរមួងណារ៉េតគឺមិនចំណាយពេលវេលាអត់ប្រយោជន៍ជាមួយអស់លោកទេអស់ត្រឹមប៉ុណ្្នឹងហើយខ្ញុំគិតការជាតិព័ត៌មានជូនបងប្អូនទៅតាមការគួរបង្អែមលាងមាត់របស់ខ្ញុំរក្សារសជាតិស្ករត្នោតកំពង់ស្ពឺគោឲ្យឡើងឈ្ងុយឆ្ងាញ់ផ្ដល់ព័ត៌មានពិតជាជាងការពាររកដំណោះស្រាយជាជាងដោះសារមិនដូចអស់លោកប្រើនយោបាយប្រជាពិធហើយយូរយូរមកយករឿងបុគ្គលយកមកវាយប្រហារគ្មានបានការអាគេកំពុងតែកាយបលាលួសជីកដីជីកអត់ព្រមទៅជួយរើទេមករករឿងខ្មែរគ្នាឯងអត់ប្រយោជន៍អីណាណាទៅវិញស្ដាយណាស់ដែលយើងមានធនធានមនុស្សបែបនេះយើងអភ័ព្វបងប្អូនជាតិយើងអភ័ព្វណាស់ដែលមានធនធានមនុស្សបែបនេះគាត់ហៅខ្ញុំសើធនមនុស្សបែបនេះអស់លោកទេដែលជាធនមនុស្សបែបនេះមើលងាយមើលថោកមនុស្សខ្វះសុជីវធម៌ខ្វះសិលធម៌ខ្ញុំថាអស់លោកមេរបស់អស់លោកហ្នឹងក៏គួរខ្មាស់អៀនដែរដែលមានកូនចៅរបៀបលោកនេះដែលធ្វើឲ្យមុខមាត់របស់មេអស់លោកហ្នឹងវាថោកតាមលោកដែរព្រោះគេថាដឹងឆ្ងាយត្បិតដងណាកូនសោតរែងឆ្កងត្បិតមេបាអញ្ចឹងបានន័យថាបើកូនផ្ដេសផ្ដាស់បែបហ្នឹងមេបាគាត់តែប៉ុណ្្នឹងឯងពូជអញ្ចឹងខ្ញុំអត់ចង់ដៀលពូជទេប៉ុន្តែអស់លោកធ្វើឲ្យខូចពូជរបស់ក្រុមអស់លោកដែរតាហើយខ្ញុំនិយាយនេះដើម្បីលើកទឹកចិត្តឲ្យក្រុមលោកល្អទៅឲ្យថ្លៃថ្នូរទៅដើម្បីប្រយោជន៍ជាតិយើងតែអស់លោកលើកមិនបាននិយាយទៅលើកស្រង់មិនបានគឺអស់លោកចង់នៅក្នុងភក់ជ្រាំសូមអញ្ជើញបន្តនៅរស់នៅក្នុងភក់ជ្រាំអវជ័យទៀតចុះណារ៉េតមួងណារ៉េតគ្មានពេលកំដរអស់លោកទេយើងនៅពិភពពីរខុសគ្នាឆ្ងាយពេកហើយសូមអញ្ជើញអស់លោកបន្តទៀតចុះវាយប្រហារស្អីចុះមួងណារ៉េតនឹងមិនតបតហើយនេះគឺជាសារចុងក្រោយគឺអត់មានតបតអីទាំងអស់គឺអត់រឿងបុគ្គលទេគឺរឿងជាតិ មួងណារ៉េតឲ្យតម្លៃទៅរឿងជាតិធំណាស់ឬបុគ្គលនេះគឺអស់លោកកំពុងតែពង្វៀងស្ថានភាពហើយមកយកបុគ្គលមួងណារ៉េតធ្វើជាអស្ចារ្យកុំលើកខ្ញុំខ្ពស់ពេកខ្ញុំជាជនសាមញ្ញទេកុំហៅឈ្មោះខ្ញុំញាប់ពេកបានហើយអឺអស់លោកហៅឈ្មោះខ្ញុំញាប់ពេកទៅធ្វើឲ្យគេស្គាល់ខ្ញុំអស់លោកអត់ចង់ឲ្យគេស្គាល់ខ្ញុំទេតែតែគេស្គាល់ខ្ញុំទៅតែពេលគេនេះទៅអញ្ចឹងទៅអស់លោកចាប់ផ្ដើមពិបាកចិត្តខ្លួនឯងទេមិនអញ្ចឹងអញ្ចឹងកុំអីហីបានហើយបាច់ផ្សព្វផ្សាយឃោសនាឲ្យខ្ញុំទេខ្ញុំមាន fan ខ្ញុំល្មមប៉ុណ្ណឹងបានហើយខ្ញុំជាសាមញ្ញជនជនសាមញ្ញដែលគ្មានអ្វីក្រៅតែពីគិតប្រយោជន៍ជាតិអស់លោកគិតប្រយោជន៍ជាតិធ្វើទៅប៉ុន្តែប្រយោជន៍ជាតិរបៀបលោកសវឹងខួបផ្សាយព័ត៌មានជេរមរាយកាយឪពុកគេនេះអស់លោកបំផ្លាញគណៈបកប្រជាជនរបស់អស់លោកទៅវិញទេសួរប្រជាពលរដ្ឋទូទាំង17លានអ្នកទៅអ្នកណាដែលគេស្រឡាញ់ពេញចិត្តអស់លោកគេអាជ័យធ្លាក់ទឹកហៃអើដើម្បីគ្រប់គ្រងអាភាពសាហាវភាពព្រៃផ្សៃភាពអមនុស្សភាពអសិលធម៌របស់អស់លោកនឹងគេយកប្រើទេនៅពេលដែលគេអស់តម្លៃហ្នឹងគេខ្ចប់យកក្រវ៉ាត់ចោលទេសូម្បីតែប្រជាពលរដ្ឋដែលគ្រប់គ្រងអស់លោកសប្ងៃហ្នឹងគឺជាខ្លែងខ្លាយទេគឺនៅមាននរណាដែលគេគ្រប់គ្រងលោកជេរមរាយកាយឪពុកហៅម្ដាយគេសិតតែស្រីសផឹងហ្នឹងតើប្រជាពលរដ្ឋខ្មែរដែលកាន់សាសនាពុទ្ធណាគេគ្រប់គ្រងអស់លោកទៅស្ដាប់ទៅទៅដើរសួរគេទៅបានអ្នកដែលគ្រប់គ្រងហ្នឹងហើយដល់ពេលគេសួរវិញចុះបើគេចោទថាម្ដាយឪពុករបស់លោកប្អូនទាំងអស់គ្នាជាស្រីសំផឹងតើយើងឈឺចាប់ទេយើងអាចអត់ឈឺចាប់ដោយសារតែគ្រួសារយើងអញ្ចឹងតែគ្រួសារគេមិនអាក្រក់ដូចយើងឯណាគ្រួសារគេមានសេចក្តីថ្លៃថ្នូរសុជីវធម៌សិលធម៌ក្នុងនាមជាខ្មែរគេមានដូចលោកអស់លោកឯណាដល់អស់លោកទៅគិតថាគេដូចខ្លួនឯងដែរអានឹងវាមិនត្រូវរឿងចុងក្រោយគឺតកតងនឹងរឿងពលករកម្មករខ្មែរធ្វើបាតកម្មបិទផ្លូវនៅផ្លូវជាតិលេខ3នៅទឹកដីបរិវេណខេត្តកំពង់ស្ពឺអឺខ្ញុំមានសេចក្តីរាយការណ៍ពីខាងអង្គការលីកាដូទេហើយខ្ញុំសូមអានសេចក្តីរាយការណ៍របស់អង្គការនេះបន្តិចចុះគាត់ថាព្រឹកនេះកម្មកររាប់ពាន់នាក់បានធ្វើការជួបជុំគ្នានៅរោងចក្រតារ៉ាល់ International Co Ltd នៅក្នុងខេត្តកំពង់ស្ពឺដើម្បីតវ៉ាទាមទារឲ្យកែប្រែលក្ខខណ្ឌការងារមួយចំនួនការប្រជុំគ្នានេះកម្មករបានបិទកំណាត់ផ្លូវជាតិលេខ3នៅមុខរោងចក្រស្ថិតនៅក្នុងឃុំស្នំកពើស្រុកកងពិសីខេត្តកំពង់ស្ពឺទោះបីជាយ៉ាងណាអាជ្ញាធរប្រមាណជិត100នាក់បានមានវត្តមាននៅកន្លែងតវ៉ានោះដែរអាជ្ញាធរខេត្តកំពង់ស្ពឺម្នាក់ត្រូវបានរាយការណ៍ថាបានទាញខ្សែកាតការងារពីកម្មការនីនិងទះកំភ្លៀងគាត់មួយដៃលើមុខកម្មករកម្មការនីនោះនៅពេលដែលក្រុមកម្មករស្រែកតបទៅនឹងទង្វើនេះអាជ្ញាធរនោះក៏បានប្រញាប់ឡើងរថយន្តនិងបើកចេញទៅបាទទោះជាយ៉ាងនេះក្តីតំណាងកម្មករប្រមាណជាង30នាក់បានចូលទៅជួបចរចាជាមួយក្រុមហ៊ុនហើយក្រុមកម្មករបានសម្រេចបើកផ្លូវឲ្យចរាចរណ៍ឡើងវិញជាបណ្ដោះអាសន្នខណៈពេលដែលពួកគេរងចាំលទ្ធផលនៃកិច្ចប្រជុំនោះបាទក្រុមហ៊ុន Taral International Co Ltd នេះគឺត្រូវបានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាអនុញ្ញាតឲ្យធ្វើការវិនិយោគក្នុងទំហំទឹកប្រាក់ប្រមាណជា26លាន6សែនដុល្លារក្នុងវិស័យកាត់ដេរដែលស្ថិតនៅក្នុងស្រុកកងពិសីខេត្តកំពង់ស្ពឺហើយការវិនិយោគនេះនៅក្នុងវិស័យនេះត្រូវបានរំពឹងទុកថាផ្ដល់ឱកាសការងារប្រមាណ6000កន្លែងបាទនេះគឺជាសេចក្តីរាយការណ៍ពីអង្គការសិទ្ធិមនុស្សលីកាដូបាទខ្ញុំស្លេះរឿងនេះត្រឹមប៉ុណ្ណេះហើយតកតងនឹងរឿងអឺព្រៃច័ន្ទនិងភូមិជោគជ័យចុងក្រោយបាទព្រៃច័ន្ទនៃភូមិជោគជ័យនេះបើតាមខ្ញុំទទួលព័ត៌មានពីសារព័ត៌មានថៃនិងផ្សាយស្រុះនេះគឺឥឡូវថៃគេដាក់លក្ខខណ្ឌទៀតណាបងប្អូនគេដាក់លក្ខខណ្ឌអញ្ចេះថាគណៈកម្មការអឺជំនួបរវាងរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជានិងរដ្ឋមន្ត្រីក្រសួងការពារជាតិថៃនៅថ្ងៃខាងមុខហ្នឹងអាចនឹងលើកពេលទៀតបើគេថាអាចលើកពេលគឺថៃឥឡូវដាក់សម្ពាធខ្មែរទៀតថាបើចង់ឲ្យគណៈកម្មការនឹងប្រជុំបានតតែដាក់របៀបវិរៈនៃគម្រោងផែនការចលះប្រជាពលរដ្ឋចេញពីភូមិព្រៃច័ន្ទនិងភូមិជោគជ័យផងដែលថៃឥឡូវនេះលោកអនុទិនច័ន្ទវិរៈគុលបានថ្លែងថាតំបន់នោះគឺជាដីអធិបតេយ្យរបស់ថៃ100%ហើយត្រូវតែជំលះប្រជាពលរដ្ឋគ្រាន់តែថាលោកអនុទិនច័ន្ទវិរៈគុលមានភាពទន់ភ្លន់បន្តិចដែរគាត់ថាការជំលះប្រជាពលរដ្ឋនេះមិនធ្វើដោយបង្ខំបណ្ដេញចេញតំណាត់តំណែងទេគឺរកនីតិវិធីជជែកជាមួយកម្ពុជាគ្រាន់តែគេគិតថាដីហ្នឹងគឺជាដីថៃ100%ហើយហ្នឹងតាមអ្វីដែលនាយករដ្ឋមន្ត្រីថៃថ្មីហើយយើងឃើញគាត់ចុះទៅព្រំដែនហ្នឹងទៅដួសបបរដួសសម្លដាក់ឲ្យទាហាននៅព្រំដែនរហូតតល់ថាសរសេរសារលើ Facebook គាត់ថាមានមោទនភាពយ៉ាងក្រៃលែងដែលបានបំរើវីរៈបុរសរបស់គាត់របស់ថៃឃើញនាយករដ្ឋមន្ត្រីថៃប្រើសារនយោបាយដើម្បីលួងចិត្តទាហានឲ្យធ្វើប្រទេសផ្ដាស់ទៀតទេ ហើយលោកច័ន្ទវរៈគុលហ្នឹងថ្ងៃហ្នឹងនិយាយសារពេលចោះជួបយោធាហ្នឹងគាត់ថាអ្នកណាក៏ដោយឲ្យតាហ៊ានស្នើឲ្យបើកព្រំដែនខ្មែរថៃឡើងវិញអ្នកនោះឯងជៀសបំផុតពីប្រជាពលរដ្ឋថៃទ្រាំជន់សម្លាប់ឯងហ្នឹងវាទៅជាអញ្ចឹងទៅវិញណាឃើញនយោបាយទេបងប្អូនខ្ញុំបានជម្រាបបងប្អូនហើយថារឿងទំនាស់ព្រំដែនកម្ពុជាថៃគឺជារឿងនយោបាយមិនមែនបច្ចេកទេសទេដូច្នេះអ្នកនយោបាយណាក៏ដោយឡើងមកគឺនឹងកេងចំណេញនយោបាយលែងនិយាយពីបច្ចេកទេសហើយឃើញទេដាក់សម្ពាធយើងរហូតដោយសារអីយកលេសថារឿងដាក់មីនហើយឥឡូវអត់ដោះលែងទាហានយើង18នាក់ហ្នឹងទៀតទេដោយសារថាគិតថាមានមីនមានប្រជាពលរដ្ឋមកតវ៉ាអត់ព្រមចេញពីភូមិព្រៃច័ន្ទនិងភូមិជោគជ័យយកភូមិជោគជ័យនិងព្រៃច័ន្ទជាចំណាប់ខ្មាំងទៀតហើយឥឡូវនេះមកដាក់លក្ខខណ្ឌទៀតថាបើសិនជាអត់ព្រមចរចាជាមួយថៃដើម្បីយកប្រជាពលរដ្ឋនៅក្នុងភូមិព្រៃច័ន្ទនិងជោគជ័យយកមករកកន្លែងទីផ្សេងណានៅក្នុងដីខ្មែរដើម្បីឲ្យចេញឲ្យផុតពីដីថៃដែលគេអះអាងថាតំបន់ក្នុងដីថៃគឺគេនឹងមិនប្រជុំគណៈកម្មការ GBC នឹងទេរឿងនេះកាន់តែមែនតែប៉ុន្តែនៅក្នុងពេលជាមួយគ្នានេះអ្នកស្រីម៉ាលីសុជាតានឹងទៅថ្លែងសារមួយថាអឺថ្ងៃហ្នឹងគឺថ្ងៃទី3ខែតុលាហ្នឹងក្រុមលេខាធិការគណៈកម្មការព្រំដែនយោធភូមិភាគកម្ពុជាថៃកម្រិត RBC បាទទៀបជាង GBC បន្តិចហ្នឹងគឺភូមិភាគ4ខាងកម្ពុជានិងភូមិភាគ2ថៃហ្នឹងគេបានជួបប្រជុំគ្នានៅឯច្រកអូស្មាច់ខេត្តឧត្តរមានជ័យហើយគេជួបហ្នឹងគឺដើម្បីនិយាយអំពីអារឿង GBC នេះតើនឹងជជែកអីប៉ុន្តែឥឡូវហ្នឹងបើសិនជាថៃនិយាយបែបហ្នឹងបានន័យថាអា GBC ហ្នឹងអាចលើកពេលទៀតលើកពេលយ៉ាងណាឱសានវ៉ាតដែលថាត្រូវបដិញប្រជាពលរដ្ឋខ្មែរនៅភូមិព្រៃច័ន្ទនិងជោគជ័យហ្នឹងដល់ថ្ងៃ10ហ្នឹងហើយចឹងថ្ងៃ10ដុល្លារហ្នឹងនឹងមានរឿងធំកើតឡើងហើយបងប្អូនអញ្ចឹងរឿងនេះគឺជារឿងរសើបមែនតើហើយកើតឡើងហ្នឹងគឺបានន័យថាបើថៃចាប់ផ្ដើមជំលះប្រជាពលរដ្ឋដេញប្រជាពលរដ្ឋចេញពីភូមិព្រៃច័ន្ទនិងភូមិជោគជ័យច្បាស់ជាមានការតវ៉ាផ្ទុះអឺទប់ទល់គ្នាប្រវាយប្រតប់គ្នាទៀតហើយបើសិនជាមិនមានដំណោះស្រាយអីត្រឹមត្រូវណាតែថៃគេនៅតែប្រកាន់ចំហដាច់ណាត់របស់គេថាគេនឹងនៅតែអឺយកតំបន់ភូមិព្រៃច័ន្ទនិងជោគជ័យឲ្យខាងតែបានព្រោះជាដែនអធិបតេយ្យរបស់គេយើងឃើញអ្នកអឺជើងចាស់ផ្នែកយោធាអីនៅក្នុងតំបន់ហ្នឹងនៅតែអះអាងថាព្រៃច័ន្ទឬក៏ភូមិជោគជ័យតំបន់ណងច័ន្ទហ្នឹងគឺជាដីខ្មែរអីចឹងខ្ញុំថាអស់លោកទាំងអស់គ្នាសុទ្ធតែជាបញ្ញវន្តបណ្ឌិតអ្នកដែលមានបទពិសោធន៍ទាហានជើងចាស់អីនេះឯងហើយដែលជាសាក្សីរស់ហ่าបងប្អូនហើយសាក្សីរស់បែបនេះឯងយើងអត់ព្រមកុំនិយាយផ្សាយតាមបណ្ដាញសង្គម Facebook អីអត់ប្រយោជន៍អស់លោកនិយាយអីនិយាយប៉ុន្តែជួយគ្នាដាក់ប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ណបានគេស្ដាប់យើងយើងនិយាយហ្នឹងគ្រាន់តែបានស្អំចិត្តប្រជាពលរដ្ឋថាហ្នឹងដីយើងប៉ុន្តែតើតែយកវាទៅដាក់ក្នុងភស្តុតាងតុលាការហើយប្តឹងទៅគេអាហ្នឹងបានយើងបានមកវិញបើអត់ទេយើងនឹងបាត់វាជារៀងរហូតហើយបងប្អូនបាទខ្ញុំសូមថ្លេះស្លេះការផ្សាយរបស់ខ្ញុំត្រឹមប៉ុណ្ណេះសិនចុះហើយបង្អែមលាងមាត់មួយខ្ទះធំនេះគឺសង្ឃឹមថាធ្វើឲ្យបងប្អូនទទួលទានដំណេកអឺជាមួយនឹងព័ត៌មានខ្លះក៏វាល្អខ្លះក៏វាគ្រោតគ្រាតរកម្មចិត្តអីដែរតែយ៉ាងណាព័ត៌មានពិតវាតែអញ្ចឹងឯងបងប្អូនពាក្យពិតវារែងស្លែងមិនមែនជាព័ត៌មានពិធីសារពីលួងចិត្តអីទេដូច្នេះវាត្រូវលោកប្រុសខុសចិត្តលោកស្រីសូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការដល់បងប្អូនខ្មែរយើងទាំងអស់គ្នាសូមឲ្យបរវាជាឆ្ងាយពីបញ្ហាវិបត្តិអីផ្សេងផ្សេងទៀតសូមឲ្យដំណោះស្រាយព្រំដែននេះឆាប់បានវិលទៅរកភាពប្រក្រតីឡើងវិញហើយក៏សូមអន្តងសូមឲ្យដួងវិញ្ញាណក្ខន្ធបុព្វបុរសខ្មែរគ្រប់ជំនាន់អង្គតងមេដឹកនាំខ្មែរឲ្យស្រស់គ្នាដាក់ពាក្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ និងតុលាការព្រហ្មទណ្ឌអន្តរជាតិពីការបំពានរបស់ថៃឈ្លានពានដីខ្មែរហើយត្រូវតែដាក់ឲ្យប្រញាប់តាមដែលអាចធ្វើទៅបានបើអស់លោកថាបានដាក់ហើយដាក់ទៀតព្រោះអីនៅរឿងច្រើនណាស់រឿងច្រកអានសេះរឿងភ្នំទ្របរឿងអីហ្នឹងរឿងរហូតទៅដល់តកតងនឹងព្រៃច័ន្ទនិងភូមិជោគជ័យអីហ្នឹងសុទ្ធតែរឿងដែលត្រូវដាក់នៅក្នុងបណ្ដឹងហ្នឹងទាំងអស់បាទសូមអរគុណច្រើនសូម